Rưỡng, bệnh cao xăm phí, viên xây tế sạch thề. Bệnh bà rộng mà sạch đá, trông bà rộp xa mạng đế, rộp bọc bệnh tế sạch thề. Đại nơi khăn nông cổng cao xăm phí. Lúc bán xâm rạch mẹ phẩm, nâng bà đệ xăm phá tía, tăng tài bìa dụ bằng phí cho năm. Khăn nông khăn nạ đã đạ cầm bật cao đòi bà kê xa. Tại bệnh tế sạch thề, đại chi ô bà chía nơi chi bà thuật chân nơi lại. Khănông thay mũi, bà tay sạch thế bàn nôm xa mạng nề, tất cả bà sạch đá nơi khănông cổng xa vật thầy. Lúc bà này muốn tự đọc bẹc ảnh đạp lấy, có chốc xâm rạ nơi khănông vì hiền mùi. Khănông rịt trời dụp nút, bàn sân ruông chì mùi nâng xa mạng nề, đó là dụp trời, bàn sân luôn lụa chân tay mặt đòn. Châm lại cho ai xa mạng nề, bàn cung thua xa mạ thị, các bài kế bà ổ bà chìa. Lúc đó về liệt chật phá lứ, ព្រះឧបជានិកថាសាមណេរបានសឹងលក់ទើបយកផ្លិតមកគោះសាមណេរឲ្យក្រោកទៅខាងក្រៅដើម្បីកុំឲ្យមានទោសព្រោះកិរិយាសឹងរួមគ្នាក្នុងពេលនោះចុងផ្លិតរបស់លោកបានត្រូវភ្នែកសាមណេរខ្វាក់មកខាងសាមណេរធ្វើដូចជាមិនដឹងខ្លួនថែមទាំងមិនបានប្រាប់ឲ្យឧបជាដឹងទៀតផងលុះវេលាព្រឹកឡើងសាមណេរបានធ្វើកិច្ចវត្តប្រព្រឹត្តដោយប្រុសក្រដី ព្រះឧបជាបានឃើញភ្នែករបស់សាមណេរខ្វាក់មកខាងតើភ្នែកកើតអ្វីសាមណេរសាមណេរបានរៀបរាប់រឿងនោះប្រាប់ដល់ព្រះឧបជាឲ្យជ្រាបព្រះឧបជាបានដឹងរឿងនេះហើយក៏មានចិត្តតក់ស្លុតរន្ធត់យ៉ាងខ្លាំងហើយបានសុំខមាទោសនឹងសាមណេរសាមណេរក៏បាននិយាយលួងលោមមិនឲ្យព្រះឧបជាភ័យភិតថាទោសរបស់គុណម្ចាស់មិនអីទេនេះគឺជាទោស របស់វត្តដាក់ទេតើព្រះឧបជាពេលនិមន្តដល់ក្រុងសាវត្ថីហើយក៏បានក្រាបទូលរឿងរ៉ាវនេះថ្វាយព្រះសាស្តាទ្រង់ជ្រាបព្រះសាស្តាទ្រង់ត្រាស់នៅប្រគាថានេថាសន្តង្តសៈមេនឹងហោតិសន្តាវិចារចកមៈចសម្មតញ្ញាវិមុតតសៈឧបសន្តសៈតាតិណោ ចិត្តស្ងប់វាចាស្ងប់នឹងកាយកម្មក៏ស្ងប់រមែងមានដល់លោកអ្នកដែលដឹងដោយប្រពៃរួចផុតស្រឡះចរិយាគីតិកិលេសជាអ្នកស្ងប់រងាប់យ៉ាងដូចឆ្នោឯងសូមអនុមោទនា